ខ្ញុំអរគុណដល់មួយមួយទាំងអស់អាទិត្យមុនដែលបានជួយទិញខោអាវទិញគ្រឿងអលង្ការនៅខាងនាងខ្ញុំអរគុណជាច្រើនពីចម្ងាយអំពូមីងបងមីងក្មួយអរគុណអរគុណមែនតើណាអរគុណអរគុណដែលបានជួយ support ជួយគ្រប់គ្រងអវ៉ាន់ខាងនាងខ្ញុំហើយសម្រាប់ម៉ួយថ្មីម៉ួយចាស់ដែលបានទិញហើយដែលមានកម្រងចង់ទិញខ្ញុំអត់តន់លក់អស់ទេណាព្រោះអីមូលហេតុអ្នកលក់នឹងគ្មានពេលគ្រប់គ្រាន់លក់លក់បានត្រឹមតែថ្ងៃសុក្រនិងថ្ងៃសៅរ៍អញ្ចឹងមកថ្ងៃសុក្រថ្ងៃសៅរ៍នេះចង់បានអីតាក់តងក្មួយណា call មកថតមកអានេះគឺផ្ការំដួលស្រុកយើងណាគឺរំដួលប្រចាំប្រទេសកម្ពុជាចាទៅណាឲ្យតែឃើញផ្ការំដួលដឹងតែរំដួលប្រទេសកម្ពុជាហើយ120ដុល្លារណាបងមីងចាខ្ទាស់មករាប់ឆ្នាំចាបែកខ្ទិះជាងត្មងចា20រៀលយើងហូបអីតាមមួយចានគឺខ្ទេចញងអីចាដាក់ផ្ការំដួលយកមកគឺដល់កហើយឥឡូវគឺចូលដល់ខ្សែក្រវ៉ាត់ខ្សែក្រវ៉ាត់ខ្ញុំមានអាតូចមានអាធំហើយបើនិយាយរឿងប្រវែងវាវិញគឺបាន40ជុំវិញចង្កេះហើយអញ្ចឹងសម្រាប់អ្នកចង្កេះ40 28 29 30អីយើងស្រួលពាក់ទេអ្នកចង្កេះតូចចាយើងដាក់តាមកលៈដែលយើងចង់បានមកហើយអាតូច15អាធំ25ចាមានតូចមានធំអញ្ចឹងណាស្រឡាញ់មួយណាថតមកឲ្យខ្ញុំមួយនឹងលេខទូរស័ព្ទនៅខាងក្រោយហើយចំណែកចង់បានអឺពួកប្រភេទស្បៃអង្គរ125ចង់បានសពុតនិងពីនីគឺ40អាវ VIP 45យកទៅគឺមានជាច្រើនចឹងបងមីងដែលចង់បាននៅវីដេអូមុនមុនណាដើម្បីចង់ដឹងថាយើងដាក់ទៅនឹងថាត្រូវយើងអត់ចកេះនឹងទ្រូងហើយនេះគឺស្នៀតសក់រំដួលចារំដួលយើងមែនតែណាក្បោក្បាច់ផ្ការំដួលប្រចាំប្រទេសយើងបច្ចៈហើយបច្ចៈទៀតធម្មតាទេណាពាក់ម្ដងម្ដងឲ្យដឹងចេញមកអូអានេះមកពីណាចាហើយនេះគឺពួកលបាំងសក់ចាចង់បានដល់កហើយហើយស្នៀតសក់វិញហ្នឹងយើងចងសក់មកលើកទៅលើក៏បានដាក់តគៀនក៏បានចាស្រឡាញ់តាណាសៀតតនឹងចាសម្រាប់ម៉ួយថ្មីដែលកម្រងចង់តែងហើយភ័យខ្លាច page វាបោក OK ឥឡូវបញ្ជាក់តិចណាឲ្យតែ call មកតាក់តងលេខទូរស័ព្ទខ្ញុំនៅខាងក្រោយគឺត្រូវចាគឺត្រូវមិនងាយបោកទេចាបើរឿងអា Facebook account នេះអាហ្នឹងយើងភ័យបន្តិចណាព្រោះខ្ញុំចាញ់បោកគេញឹកដែរស្រុកខ្មែរចានេះយើងលក់អាមេរិកព្រោះស្រុកខ្មែរហ្នឹងបងស្រីខ្ញុំចាញ់បោកគេពីរដងហើយអញ្ចឹងខ្ញុំចាអត់អីទេរៀងដូចគ្នាឥឡូវហ្នឹងគឺតាក់តងឲ្យតែតាក់តងមកខាងខ្ញុំត្រូវតាមលេខទូរស័ព្ទព្រោះលេខទូរស័ព្ទមានតែខ្ញុំមួយទេនៅខាង Washington State ចាហើយឥឡូវចូលដល់ក្រវិលរំដួលយើងទៀតហើយស្រឡាញ់អាមួយយកអាមួយនិយាយទៅអាមួយគឺខ្ជូតបែបសម្រាប់យើងសភាពណាប៉ុន្តែខ្ជូតអីអ្នកលក់ដាក់មួយទៅម៉ែហើយគឺនិយាយទៅគឺស្អាតបងមិញហើយ15ដុល្លារចានិយាយមែនចាពាក់បែកខ្ទិះយ៉ាងត្មងហើយនិយាយរឿងទំហំវាវិញគឺប៉ុណ្ណឹងណាគឺមិនតូចពេកក៏មិនធំពេកនិយាយទៅគឺមកស្អាតល្មមចា15ដុល្លារចាមួយគូចាអូយនិយាយទៅគឺចិត្តអស់ដែរហើយសល់តែប្រហែលទេអញ្ចឹងអ្នកអត់តន់ទិញរស់រាន់ឡើងណាចាហើយអាពីរតង់នេះក៏ស្អាតដែរខុសគ្នាតែមួយរេលទេ16ដុល្លារអាយយស្រែកលឺតិចទៅដើម្បីអ្នកទិញហ្នឹងកុំឲ្យគិតយូរចាហើយអា3តង់នេះវិញគឺ18ដុល្លារម៉ែអាថ្លែនអូអាប្រគួយអូដល់កដាក់ឲ្យញាក់សាច់ធើតធើតនឹងមកឲ្យនៅគៀនជាងនឹងមិនដោយនេះចានេះចង់បានចាដាក់មកនេះហើយអ្នកលក់ចាំដាក់ឲ្យមើលមើលថាស្អាតប៉ុណ្ណានេះអានៅលើខ្ញុំនេះគឺ2តង់ចានិយាយទៅគឺសភាពប៉ុណ្ណឹងហើយយើងចង់ដាក់មួយតង់មកក៏បានដែរហើយអំពូមិញហើយដូចក្មួយនិយាយចឹងចាសេដ្ឋកិច្ចឥឡូវគឺឡើងចាឡើងក្រិតក្រិតក្រិតអាវ៉ាន់សម្រាប់ខ្ញុំអត់ទេមួយចំណេញ4 5រៀលក៏យកដែរតែយកនឹងអាណិតអសូរគ្នាផងណាបើទុកចិត្តគ្នាចាំតាក់តងចាបើគាត់តែតាក់តងហើយហីហីហៅហៅអាណិតគ្នាផងហត់ណាស់លោកអាយលោកនិយាយមែននាំតបាននេះបើបែកពពុះមាត់អស់ហើយនិយាយមែនណាហើយនេះដាក់មកតង់មកក៏ស្អាតដែរនិយាយមែននេះអូសម្រាប់អ្នកចង់បានស្បៃរស់រាន់ឡើងគឺងាយងាយស្រួលស្រួលពាក់មែនតើអត់មានពិបាកទេត្រូវការត្រឹមតែមួយជុល3ទេខ្ទាស់មកចាដាក់មកថតរូបបែកខ្ទិះចាមិនបែកលេងលេងណាហើយអាវហ្នឹងគឺពួកប្រភេទកៅកតាំងពួកប្រភេទកណាត់ទុនស្រួលចាកណាត់រលោងណាហើយអ្នក size small រស់រាន់ឡើងដូចជានៅតែមួយទៀតទេហើយអ្នកនៅអ្នក size កណ្ដាលចា ML នៅរៀងច្រើនតិចអញ្ចឹងរស់រាន់ឡើងអ្នក size ធំនិងអ្នក size តូចគឺចិត្តអស់ហើយហើយសម្រាប់អ្នកចង់បានពណ៌ផ្សេងផ្សេងឈុតផ្សេងផ្សេងចារស់រាន់ឡើងណាគឺនៅតែមួយអាទិត្យទៀតទេអញ្ចឹងអ្នក size តូច។ ចាកុំភ្លេចរួសរាន់ឡើងហើយពួកប្រភេទស្បៃត្រូវការតែម្ជុល3ទេដាក់ពីជាហៀងពីគៀនមួយពីក្រោយមួយចាអញ្ចឹងគឺអត់មានអីពិបាកទេដាក់មកថតបែកខ្ទិះចានិយាយមែនណាមិនបែកលេងលេងណាបែកផ្អើពេញមួយវត្តចានេះដាក់មកជាលក្ខណៈនារីខ្មែរចាហើយចូលដល់កៅអៅសយើងបញ្ជាក់ឲ្យបញ្ជាក់ទៀតក្នុងវីដេអូមុនណាដើម្បីងាយស្រួលចង់នឹងថាយកទៅសាយយើងយកទៅយើងអាចសេរីតិចតួចបានអត់តែសំខាន់ពួកប្រភេទ VIP ខ្ញុំគេដេធ្នេទុកឲ្យសងខាង2ធ្នេនិង3ធ្នេគ្រាន់តែយើងរុះចេញតិចតួចហើយបើអ្នកតូចជាងហ្នឹងយើងអាចដេចូលកាត់ពីគៀនកវត្តចោលណាចាហើយពួកប្រភេទរោងជើង VIP កន្លះអាវគឺអ៊ំមីញហើយចាកុំភ្លេចជួយជាក្មួយផងណា120ដុល្លារបច្ចេកឲ្យបច្ចេកទៀតពាក់រាប់ឆ្នាំណាចាអានេះគឺពួកប្រភេទអាវសផ្កាផុសចារុះរឡើងអ្នកសាយតូចដូចជានៅតែមួយនឹងទេអ្នកសាយតូចណាហើយនៅកដាលអ្នកសាយកដាលគឺនៅរៀងហើយចានៅក្រៅបន្តិចអញ្ចឹងរុះឡើងអ្នកសាយកដាលអត់ហ៊ានសន្យាថានៅប្រហែលទៀតទេចាអញ្ចឹងកុំភ្លេចណាឲ្យដឹងខ្លួនឯងឲ្យច្បាស់ថាពាក់សាយទ្រូងលេខប្រមាណបញ្ជាក់ឲ្យបញ្ជាក់ទៀតខុសត្រូវទីទួយយើងអាចសេរីរុះចេញរុះចូលបានហើយបើយើងបញ្ចេញអស់ហើយលេងបាន42ចាហ្នឹងយើងបញ្ចេញអស់លេងណាអញ្ចឹងសម្រាប់អ្នកសាយ X large នៅខាងអាមេរិកមួយចំនួនគាត់ទ្រូង42 44ចាអញ្ចឹង44សុំទោសផងណាបានត្រឹមតែ42ទេហើយបើអ្នក38ដាក់ទៅគឺប៉ក់ភ្លឹងហ្មងចាមិនប៉ក់លេងលេងទេចានេះហើយសម្រាប់ដៃចាអញ្ចឹងបើចង់ដឹងព័ត៌មានច្បាស់លាស់ណាសូមមេត្តាទៅទស្សនាវីដេអូមុនចាថ្ងៃទី1ខែ3ណាចាឲ្យដឹងច្បាស់រឿងចកេះសពុតនិងសម្រងចាដើម្បីយើងងាយស្រួលហើយកុំភ្លេចណាលក់ថ្ងៃសុក្រនិងថ្ងៃសៅរ៍នេះមួយអាទិត្យទៀតកៅអៅសអញ្ចឹងខ្ញុំអត់មានបានផ្សាយអីទៀតទេអញ្ចឹងគ្រាន់តែវីដេអូនេះចង់update ថាខ្ញុំនៅមានតទៅទៀតប៉ុន្តែបានធ្វើវីដេអូទេព្រោះរវល់អញ្ចឹងបងមីងចាមើលវីដេអូនេះហើយបើអាចពេញចិត្តចាអាចចូលមើលវីដេអូមុនទៀតអញ្ចឹងណាចំណែកឯងាកមកមើលម៉ូតនេះវិញគឺម៉ូតដែលខ្ញុំថាសភាពជាងគេប៉ុន្តែគ្មានសភាពអីបន្តិចថាយើងពាក់ទៅស្ទាវទៅបែបសភាពបែបស្ទាវទៅចំណែកឯមួយខ្ញុំគាត់ពាក់បែបសភាពបែបគាត់ទៅនិយាយទៅគឺម៉ូតហ្នឹងតាមវ័យចាតាមពាក់ទៅជ្រេតាមអាយុយើងចានេះគឺម៉ូតរបស់ខ្ញុំគាត់បើកឡាននឹង3ម៉ោងអរគុណមីងអរគុណអ៊ំបានបើកឡាននឹង3ម៉ោងមកដល់កន្លែងចាដាក់ទៅមកសំរបស់ពួកគាត់ចាម៉ូតហ្នឹងអត់រើសវ័យទេព្រោះយើងស្ទាវដាក់ទៅបែបស្ទាវបើគាត់ចំណាស់ដាក់ទៅបែបចំណាស់វាអញ្ចឹងណាហើយដាក់ទៅមកសំមកសំអញ្ចឹងបងមីងដែលអត់ទាន់បានតាក់តងអត់ទាន់បានសាកចាអាចតាក់ទងខ្ញុំបានតែបញ្ជាក់ណាតាក់តងឲ្យត្រូវលេខទូរស័ព្ទឲ្យត្រូវ page ចាប្រយ័ត្នជនឆោបោកអញ្ចឹងហើយកុំឲ្យថាបោកចាខ្ញុំអត់ដែលបោកទេតែសំខាន់ឲ្យតែថតឲ្យតែតាក់ទងត្រូវចាត្រូវគ្នាចាអញ្ចឹងអរគុណច្រើនសង្ឃឹមថាយើងជួបគ្នាក្នុងវីដេអូក្រោយតតទៀតអរគុណម្ដងទៀតអំពូមីងដែល support ក្មួយអាទិត្យមុនទាំងអស់គ្នាណាអរគុណច្រើនអរគុណច្រើនមែនតើbye bye ខ្ញុំលក់ចេញពីខាង Battleground Washington State នៃសហរដ្ឋអាមេរិកការ shipping 50 state នៃសហរដ្ឋអាមេរិកខ្ញុំដាក់ជូនពុកម៉ែបងប្អូនគ្រប់គ្នាបញ្ជាក់ណាអ្នកទិញចេញខ្លួនឯងបុកតូចគឺ10ដុល្លារបកកដាលគឺ19ដុល្លារបុកធំ26ដុល្លារហ្នឹងអាស្រ័យយើងយកតិចយកច្រើនចំណែកឯការវេលុយវិញសម្រាប់បងមីងខ្ញុំមាន5សម្រាប់ជ្រើដែលគាត់អត់ចេះប្រើនៅខាងជួរខាងលើទេគាត់អាចសរសេរជា personal check និងទិញជា money order ខ្ញុំបានហើយការលក់ខ្ញុំលក់តែថ្ងៃសុក្រនិងថ្ងៃសៅរ៍ទេណាបច្ចៈសម្រាប់ម៉ួយថ្មីមិនដែលដឹងថាការទិញគ្រាន់តែថតពណ៌និងសាយដែលចង់បានផ្ញើមកលេខទូរស័ព្ទដៃរបស់នាងខ្ញុំ។